យើងកុំធ្វើដូចគេសង្គមនោះមកដាក់សង្គមយើងនេះមិនទាន់ត្រូវទេព្រោះវាខុសគ្នាទាំងបរិយាប័ន្នទាំងកត្តាជីវភាពសេដ្ឋកិច្ចនៅខុសគ្នាសូម្បីតែប្រាក់ចំណូលឡើងទៅប្រទេសខ្លះអាចរកចំណូលបានក្នុងមួយខែចន្លោះ 3,000 ទៅ 6,000 តែយើងអត់ទាន់ទេយ៉ាងហើយយើងអាចទៅយករបៀបរបបរបស់គេមកលូតខក់ក្នុងសង្គមរបស់យើងបានទេតើតែយើងនឹងចេះសម្របខ្លួនក្នុងសង្គមរបស់យើងមិនមែនថាមិនឲ្យទទួលស្គាល់គេទេតែសូមឲ្យលោកទាំងឡាយកុំស្រឡាញ់កូនចិញ្ចឹមឲ្យខ្លាំងជាងកូនបកើតយើងកុំថាកាលប្រាក់ខែ150ក៏ចាយគ្រប់ដល់ឥឡូវប្រាក់ខែ1500ក៏នៅតែចាយគ្រប់ទៅដែរអស់សល់ព្រោះតម្រូវការមនុស្សបើសិនជាតម្រូវការចាំបាច់តែមកដូចជាមិនសូវទេតែតម្រូវការរបៀបខ្ជះខ្ជាយយកមកប្រើហើយដល់តែចុងបញ្ចប់អ្នកវេទនាគឺខ្លួនឯងប៉ុណ្ណឹងគេនៅសល់ផ្ទះសល់ថវិកាបំរុងអានបំផុតក៏គេនៅសល់ទុនបំរុងសម្រាប់គ្រួសារ50,000ដុល្លារឡើងតែដល់តែយើងចាប់ដោយគេដោយឯងដែរសល់តែបំណុលយើងរកបានមួយថ្ងៃមួយលានក៏ដោយបើយើងចាយទៅវិញមួយថ្ងៃមួយលានក៏យើងមិនអាចកើតជាអ្នកមានបានដែរអាយភាពហ៊ឺហារបស់យើងក្នុងកំឡុងដែលពេលយើងមានកម្លាំងរកបានเนี่ยវានឹងមិនអស់ចាដោយពេលដែលយើងត្រូវការថវិកាចាំបាច់ហើយយើងមានថវិកាចាំបាច់ប្រើប្រាស់ទេនិយាយទៅនេះមិនបានប្រមាថអ្នកងាយអីទៅខាងអ្នកណាទេគ្រាន់តែចង់ដាស់ទៀនថានេះហើយដែលវាផលបានមកអំពីការខ្ជះខ្ជាយដែលយើងចាយប្រចាំថ្ងៃនោះណាអ្នកមានពិតប្រាកដមិនមែនរកបានហៅថាអ្នកមានទេអធិបលណានៃការកើនឡើងរបស់មនុស្សជាតិក្នុងប្រទេសមួយមួយអត់មានចុះទេមានតែឡើងត្រូវចេះសន្សំសំចៃហើយរៀបចំហិរញ្ញវត្ថុជីវិតនេះឲ្យច្បាស់លាស់បើមិនអញ្ចឹងទេកាលដែលមិនទាន់មានគ្រួសារក៏ទៅខ្ចីលុយគេដើម្បីមករៀបចំគ្រួសារពេលបង្កើតគ្រួសារបានហើយចាំបាច់ឲ្យកូនរៀនឬក៏តម្រូវការចាំបាច់ណាមួយក៏ទៅខ្ចីគេដើម្បីមកដែលហើយទៅគ្រាន់តែកូនឈឺចូលពេទ្យក៏ត្រូវតែខ្ចីគេដើម្បីយកមកឲ្យកូនឈឺចូលពេទ្យដែរតែវាគប្បីទេដែលយើងខំរៀនមកអស់ជាង10ឆ្នាំម្នាក់ម្នាក់ហើយអត់អាចគ្រប់គ្រងអាស្ថានភាពខ្លួនឯងគ្រាន់តែខ្លួនឯងមួយក៏បាក់ប៉ុណ្ណឹងប្រទេសមួយដែលរីកលូតលាស់ក្នុងសម័យដែលប្រទេសនោះមិនមានសង្គ្រាមប្រទេសត្រូវការពាណិជ្ជកម្មនិងកសិកម្មនេះយ៉ាងចាំបាច់ប្រទេសមួយដែលអាចអភិវឌ្ឍខ្លួនឯងឲ្យទៅជាប្រទេសរីកចម្រើនទៅបានអាស្រ័យលើកត្តា3យ៉ាងទី1នេះគឺកសិកម្មហ្នឹងឯងព្រោះថាបើប្រទេសនោះមានអំណោយផលពីធម្មជាតិផែនដីមានជីវជាតិល្អសមល្មមនិងទទួលការដាំដុះប្រកបដោយរបរអាជីវកម្មបានហើយ
ផែនដីនោះពឹងផ្អែកបំផុតទៅលើកសិកម្មជាចាំបាច់ព្រោះកសិកម្មអាចជួយសម្រាលទុក្ខលំបាករបស់ប្រជាពលរដ្ឋដែលមានកម្រិតជីវភាពទាបឲ្យរស់នៅស្រួលបានអាស្រ័យកសិកម្មហើយញ៉ាំងអ្នកដែលមានធនធានមធ្យមឲ្យរឹងរឹតតែប្រសើរឡើងបានអាស្រ័យកសិកម្មកត្តាទី1នឹងគឺប្រទេសជាតិចាំបាច់បំផុតត្រូវការកសិកម្មទី2កសិកម្មតែម្យ៉ាងក៏មិនទាន់ញ៉ាំងប្រទេសជាតិនោះឲ្យមានបានបានទេប្រទេសជាតិនេះទៀតសោតត្រូវការវិស័យពាណិជ្ជកម្មផងកាលណាកសិកម្មគឺកសិករក៏ដូចជាអ្នកផលិតផលិតបាននៅកំណើនតម្រូវការនៃកសិកម្មនោះហើយក៏បីធ្វើនៅទីផ្សារពាណិជ្ជកម្មឲ្យប្រសើរកាលណាប្រទេសមាននៅពាណិជ្ជកម្មល្អហើយប្រទេសនោះអាចបដូរនៅកម្រិតជីវភាពរបស់រដ្ឋតាមមូលឲ្យប្រសើរកត្តាទាំងពីរយ៉ាងនេះទៀតសោតក៏មិនទាន់គ្រប់គ្រាន់សម្រាប់ប្រទេសជាតិទេប្រទេសជាតិត្រូវការម្យ៉ាងដែលចាំបាច់ទៀតគឺវិស័យទេសចរព្រោះវិស័យទេសចរនេះហើយដែលនាំឲ្យលំហូរចូលនៃកញ្ចប់សាច់ប្រាក់ពីបរទេសមកលើឯនៃផលិតផលផងនៃនៅលើកសិកម្មអញ្ចឹង3យ៉ាងធំធំនេះជាអ្វីដែលប្រជាជាតិខ្មែរយើងត្រូវការយ៉ាងចាំបាច់3យ៉ាងនេះជាកត្តាធំណាស់តែវិស័យទេសចរយើងលើកទុកម្ល៉េះទៅចោះដោយសារតែក្រុមហ៊ុនកូក្រីននេះពឹងផ្អែកទៅលើផលិតផលកសិកម្មនិងពាណិជ្ជកម្មការនាំចេញនិងនាំចូលទាំងវានេះវាត្រូវនៅក្នុង2ក្នុងចំណោម3នៃកត្តាដែលប្រទេសជាតិជាពិសេសគឺប្រទេសកម្ពុជាយើងកំពុងត្រូវការនោះគឺកូក្រីនមាន2ធំធំបាត់ទៅហើយគឺការធ្វើនៅពាណិជ្ជកម្មមួយនិងការធ្វើកសិកម្មរបរនេះហើយដែលរាប់ថាជារបរជួយដល់ខ្លួនឯងផងជួយដល់សង្គមគឺរដ្ឋនោះព្រោះកសិកម្មពី100ឆ្នាំមុនគេធ្វើសម្រាប់មនុស្ស100ឆ្នាំមុនតែកសិកម្មក្នុងសហសវត្សថ្មីក្នុងទសវត្សថ្មីក្នុងសម័យកាលថ្មីគឺកសិកម្មធ្វើសម្រាប់មនុស្សសម័យបច្ចុប្បន្នយើងមិនអាចយករបៀបរបបពី100ឆ្នាំមុនមកប្រព្រឹត្តធ្វើនៅរបបកសិកម្មនោះដើម្បីគុណគង់ទៅសកលបានទេកុំថាឡើយដល់តែគុណគង់ដល់សង្គមដល់រដ្ឋឬក៏ក្រៅប្រទេសត្រឹមតែគុណគង់តែគ្រួសារឯងនេះក៏មានផលវិបាក
យើងមិនអាចយករបៀបរបបពី100ឆ្នាំមុនមកប្រព្រឹត្តធ្វើនៅរបបកសិកម្មនោះដើម្បីគុណគង់ទៅសកលបានទេកុំថាឡើយដល់តែគុណគង់ដល់សង្គមដល់រដ្ឋឬក៏ក្រៅប្រទេសត្រឹមតែគុណគង់តែគ្រួសារឯងនោះក៏មានផលវិបាកមនុស្សជាតិមានកំណើនកើនឡើងអញ្ចឹងមនុស្សជាតិមានកំណើនកើនឡើងតម្រូវការនៃការប្រើប្រាស់ការទទួលទានមានភាពកើនឡើងតាមនេះហើយការកើនឡើងនេះទៀតសោតប្រទេសកម្ពុជាយើងដែលនៅធ្វើអញ្ចឹងទៅបានព្រោះប្រជាជនយើងមិនទាន់ច្រើនរហូតទៅដល់ថាខ្វះស្បៀងទេនៅមានចំនួនបើដោយប្រជាជនឥណ្ឌាប្រជាជនចិនដែលមានកំណើនជាពលរដ្ឋចាប់ពី1000លានអីអញ្ចឹងទៅអញ្ចឹងការប្រឈមនឹងការខ្វះការទទួលទានការប្រើប្រាស់ការអាស្រ័យពីកសិកម្មនឹងមានកំណើនច្រើនអញ្ចឹងហើយទៅពិភពលោកទាំងមូលត្រូវការការផលិតមួយដែលអាចគ្រប់គ្រងតម្រូវការនោះទៅបានអញ្ចឹងទៅវិស័យកសិកម្មយើងសប្ដងមិនអាចធ្វើទៅតាមរបៀបវិស័យកសិកម្ម100ឆ្នាំមុនបានទេត្រូវយកគំនិតថ្មីមានការជំនួយពីឧបករណ៍គ្រឿងចក្រការជំនួយពីជីប៉ុនព្រោះថាយើងបន្ទោសតាមិនក៏មិនប្រើគូទៅចាំបាច់ថាប្រើម៉ាស៊ីនទៅអីមិនក៏មិនប្រើជីធម្មជាតិទៅចាំបាច់ទៅប្រើជីគីមីទៅអីព្រោះថាការប្រើរបៀបរបបតាមលក្ខណៈ100ឆ្នាំមុននោះវាពុតគង់អត់តន់អត់តន់តម្រូវការតែក្នុងតម្រូវការនោះទើបត្រឡប់មកប្រើការតាមរបៀបបច្ចុប្បន្នតែការប្រើប្រាស់នោះទៀតសោតក៏ឲ្យស្ថិតនៅក្នុងកម្រិតបរិមាណដែលទទួលមើលការខុសត្រូវដោយអ្នកណែនាំប្រើប្រាស់អញ្ចឹងក្នុងនាមយើងជាសហគ្រាសជាក្រុមហ៊ុនមួយដែលនាំចូលក៏ដូចជានាំចេញនៅផលិតផលកសិកម្មនេះក៏បីលៃយ៉ាងម៉េចបញ្យលណែនាំពួកគាត់ឲ្យបានស្គាល់ពីហេតុផលព្រោះវិជាកសិករយើងដែលច្រើនទៅគាត់មិនទាន់ដើរមកទាន់សម័យកាលទេរាងកាយគាត់ថ្មីត្បិតថារស់នៅក្នុងសម័យកាលនេះដែលច្រើនតែផ្នែកគំនិតក៏ដូចជាការដឹងរបស់គាត់នោះមិនប្រកាសថាដើរមកទាន់សម័យកាលនឹងទាំងអស់នេះមិនប្រកាសថាដើរទាន់សម័យកាលទេអញ្ចឹងក្នុងនាមយើងជាអ្នកដែលដឹងគប្បីបញ្យលប្រាប់គាត់ឲ្យស្គាល់ពីរបៀបទាំងអស់Thank you.
លោកទាំងឡាយដើម្បីធ្វើឲ្យសង្គមមួយរីកចម្រើនទៅបានយើងមិនមែនពឹងផ្អែកទៅលើការផលិតតែម្យ៉ាងទេយើងក៏បីពឹងផ្អែកទៅលើការសំចៃផងដែរដោយឧទាហរណ៍ជនជាតិមួយចំនួននៅក្នុងប្រទេសក្នុងចំណោមអាស៊ីយើងដែរមានចិនមានឥណ្ឌាអីជាដើមការទទួលទានការប្រើប្រាស់របស់គេគឺកំណត់ថាអស់អាហារបើគេចំអិនចំអិនគឺហូបអស់ព្រោះគេឃើញអំពីសារៈនៃការខ្ជះខ្ជាយព្រោះការផលិតវាមិនងាយស្រួលដោយការខ្ជះខ្ជាយទេអញ្ចឹងគេឃើញគុណតម្លៃតែនៃការខ្ជះខ្ជាយយើងទាំងឡាយក៏បីដឹងថាអាដែលយើងខ្ជះខ្ជាយបន្តិចហ្នឹងបើសិនជាគុំចូលគ្នាទៅគិតជាថវិកាគិតជាប្រយោជន៍ហ្នឹងគឺច្រើនណាស់សប្តាហ៍ថ្ងៃនេះនៅមានការខ្ជះខ្ជាយនឹងច្រើនមិនថាក្នុងសង្គមក្នុងគ្រួសារក៏ដូចជាក្នុងខ្លួនយើងមនុស្សម្នាក់សប្តាហ៍ថ្ងៃហ្នឹងក៏នៅតែមិនទាន់អស់ការខ្ជះខ្ជាយទេនេះតែមកហូបអីអញ្ចឹងទៅបើទៅទៅហៅពិសាហ្នឹងគឺ10-20 មុខហើយមួយមុខចាប់តែបន្តិចទៅនៅសល់យើងក៏លេទៅថាអាសល់បន្តិចហ្នឹងហើយតែវាជាការខ្ជះខ្ជាយនោះព្រោះបើមនុស្សម្នាក់ហូបសាច់តែមកខំហើយបំផ្លាញអស់9ខាំចុះ10នាក់ទៅធ្វើម៉េចអញ្ចឹងកំណើននៃការកាប់សម្លាប់សត្វដើម្បីផ្គត់ផ្គង់នឹងវាខ្ជះខ្ជាយប៉ុណ្ណាបន្លែអីដែលត្រូវហូបតែមកខាំអស់ហើយបែរជានាំគ្នាបរិភោគសាល់នោះទៀតសោតគឺបានសាល់មកសម្រាប់កែឆ្នៃអីកើតទេអត់គឺសល់ហើយគឺបោះចោលព្រោះយើងប្រទេសយើងបច្ចុប្បន្នវានៅស្ទើរការកែឆ្នៃរបស់ដែលគេបោះចោលអញ្ចឹងប្រទេសជាតិមួយបើចង់ឲ្យរីកចម្រើនពឹងផ្អែកលើវិស័យ3ខាងដើមមិញហើយតែក៏ត្រូវការការសន្សំសំចៃរបស់ដែលផលិតបានដែរអញ្ចឹងយើងមិនអាចថាអាងតែផលិតបានហើយខ្ជះខ្ជាយទៅខុសបែបបត់នោះទេហើយយើងប្រកាសថាវាចម្រើនឬមិនចម្រើនទេព្រោះយើងសន្សំទៅបន្តិចហ្នឹងវាបានមកនៅភាពរីកចម្រើនទ្វេយើងផលិតបានហើយយើងចេះសន្សំនឹងចៃក្នុងការប្រើប្រាស់យើងរីកចម្រើនទ្វេរីកចម្រើនទាំងខ្លួនឯងរីកចម្រើនទាំងសង្គមជាតិយ៉ាងត្រឡប់មកវិញគឺកត្តាដែលយើងធ្វើនេះដែលក្រុមហ៊ុនធ្វើនេះបានចូលរួមចំណែកហើយក្នុងការជួយដល់វិស័យរបស់កសិកម្មពាណិជ្ជកម្មរបស់ប្រទេសតែសូមឲ្យយើងជួយប្រ
ផ្ដោះនៅគំនិតណាដែលបានយើងគិតឃើញហើយជូនឲ្យបានជ្រាបដល់ប្រជាពលរដ្ឋរបស់យើងផងថាពេលដែលគាត់ផលិតបានហើយគាត់ចេះសន្សំសំចៃផងសន្សំសំចៃព្រោះយើងគិតថាមកកមកកដែលយើងចោលទៅនេះគេធ្វើសទ្ធិបានដូចជាក្រុមហ៊ុនទូរស័ព្ទអីចឹងជាដើមដែលយើងនិយាយទៅគេកាត់មកកមកសេនមករៀលហ្នឹងតែគេក្រណាស់ទៅវិញតែយកពីយើងម្ដងប៉ុណ្ណឹងនេះអញ្ចឹងក៏លេខមកវិញថាយើងមានណាស់ទៅឲ្យដែលបំផ្លាញម្ដងច្រើនអ្នកអន្សមក៏មានហើយអ្នកដែលមិនខ្ជះខ្ជាយប្រើតាមតម្រូវការចាំបាច់តែអ្នកដែលប្រើការខុសតម្រូវការចាំបាច់ហ្នឹងម្នាក់ចោលលុយមិនក្រោមពី1ដុល្លារទេក្នុងមួយថ្ងៃនោះហើយចូលបាត់1ដុល្លារហ្នឹងយើងសន្សំទុកទៅក៏វាអាចជួយសម្រាលជីវភាពយើងបានខ្លះដែរដោយសារតែយើងមើលងាយអា1ដុល្លារមកកាក់មកសេហ្នឹងហើយបានជាបងប្អូនខ្លះពីពិសេសជនជាតិយើងបច្ចុប្បន្នក្នុងសម័យបច្ចុប្បន្នរៀនចប់ដល់បរិញ្ញាបត្រហើយធ្វើការអស់5ឆ្នាំទៀតគ្រាន់តែថវិកាសម្រាប់ដណ្ដឹងប្រពន្ធហ្នឹងអត់មានផងណាព្រោះយើងខ្វះការសន្សំហ្នឹងឯងនិយាយទៅនេះมันបានប្រមាថអ្នកងាយអីទៅខាងអ្នកណាទេគ្រាន់តែចង់ដាស់ទៀនថានេះហើយដែលវាផលបានមកអំពីការខ្ជះខ្ជាយដែលយើងចាយប្រចាំថ្ងៃហ្នឹងណាអ្នកមានពិតប្រាកដមិនមែនរកបានហៅថាអ្នកមានទេក៏ទាល់តែចេះសន្សំទុកដាក់ដែរយើងរកបានមួយថ្ងៃមួយលានក៏ដោយបើយើងចាយទៅវិញមួយថ្ងៃមួយលានក៏យើងមិនអាចកើតជាអ្នកមានបានដែរអាយភាពហ៊ឺហារបស់យើងក្នុងកំឡុងដែលពេលយើងមានកម្លាំងរកបាននេះវានឹងមិនអស់ចាដោយពេលដែលយើងត្រូវការថវិកាចាំបាច់ហើយយើងមានថវិកាចាំបាច់ប្រើប្រាស់ទេយើងសពថ្ងៃរបស់របរមិនថោកទៅទេសូម្បីតែកាហ្វេស្រុកខ្មែរតាំងពីមួយកែវ300រៀលរហូតដល់មិនដល់ទេមួយកែវ150រៀលឥឡូវដល់មួយកែវ10000 20000កម្រៀងដែរអធិបលណានៃការកើនឡើងរបស់មនុស្សជាតិក្នុងប្រទេសមួយមួយអត់មានចុះទេមានតែឡើងអញ្ចឹងជាចាំបាច់គឺយើងត្រូវចេះសន្សំសំចៃហើយរៀបចំហិរញ្ញវត្ថុជីវិតនេះឲ្យច្បាស់លាស់បើមិនអញ្ចឹងទេកាលដែលមិនទាន់មានគ្រួសារក៏ទៅខ្ចីលុយគេដើម្បីមករៀបចំគ្រួសារពេលបង្កើតគ្រួសារបានហើយចាំបាច់ឲ្យកូនរៀនឬក៏តម្រូវការចាំបាច់ណាមួយក៏ទៅខ្ចីគេដើម្បីមកដែលហើយទៅគ្រាន់តែកូនឈឺចូលពេទ្យក៏ត្រូវតែខ្ចីគេដើម្បីយកមកឲ្យកូនឈឺចូលពេទ្យដែរតែវាគប្បីទេដែលយើងខំរៀនមកអស់ជាង10ឆ្នាំម្នាក់ហើយអត់អាចគ្រប់គ្រងអាស្ថានភាព
ខ្លួនឯងគ្រាន់តែខ្លួនឯងមួយពិបាកប៉ុណ្ណាយើងកុំធ្វើដូចគេរកបែកខាងអឺរ៉ុបគេបណ្ដោះគំនិតឲ្យកូនចៅចាយដើម្បីឲ្យកំណើនកិច្ចវិវិលតែសង្គមនោះមកដាក់សង្គមយើងនេះមិនទាន់ត្រូវទេព្រោះវាខុសគ្នាទាំងបរិយាបទទាំងកត្តាជីវភាពសេដ្ឋកិច្ចនៅខុសគ្នាសូម្បីតែប្រាក់ចំណូលឡើងទៅប្រទេសខ្លះអាចរកចំណូលបានក្នុងមួយខែចន្លោះ3000ទៅ6000តែយើងអត់ទាន់ទេទាំងហើយយើងអាចទៅយករបៀបរបបរបស់គេមកលូតខក់ក្នុងសង្គមរបស់យើងបានទេទៅតែយើងនឹងចេះសម្របខ្លួនក្នុងសង្គមរបស់យើងមិនមែនថាមិនឲ្យទទួលស្គាល់គេទេតែសូមឲ្យលោកទាំងឡាយកុំស្រឡាញ់កូនចិញ្ចឹមឲ្យខ្លាំងជាងកូនបង្កើតព្រោះកូនចិញ្ចឹមទោះយ៉ាងណាក៏នៅតែជាសត្វឈាមដែរគ្រាន់តែមកជ្រកកោននឹងយើងទេតែកូនបង្កើតវាចេញពីយើងទៅអញ្ចឹងកត្តារស់នៅរបស់យើងលៃយ៉ាងម៉េចក៏បីរៀបចំដំណើរជីវិតឲ្យស្រួលបួលយើងកុំថាកាលប្រាក់ខែ150ក៏ចាយគ្រប់ដល់ឥឡូវប្រាក់ខែ1500ក៏នៅតែចាយគ្រប់ដដែលអត់សល់វាមិនធ្វើអញ្ចឹងទៅស្រួលទេលោកក៏បីរៀបចំយ៉ាងម៉េចព្រោះតម្រូវការមនុស្សបើសិនជាតម្រូវការចាំបាច់តែមកដូចជាមិនសូវទេតែតម្រូវការរបៀបខ្ជះខ្ជាយយកមកប្រើហើយដល់តែចុងបញ្ចប់អ្នកវេទនាគឺខ្លួនឯងប៉ុណ្ណឹងគេរៀនដូចយើងដែរក្នុងបឋមភូមិ9ឆ្នាំទុតិយភូមិខែ3ឆ្នាំទៀតហើយឧត្តមភូមិ4ឆ្នាំទៀតកម្រិតលើឧត្តមភូមិ4ឆ្នាំទៀតគេនៅសល់ផ្ទះសល់ថវិកាបំរុងអានបំផុតក៏គេនៅសល់ទុនបំរុងសម្រាប់គ្រួសារ50000ដុល្លារឡើងតែដល់តែយើងចប់ដោយគេដោយឯងដែរសល់តែបំណុលព្រោះតែយើងចាយវាយផ្លិចគិតអំពីកត្តាសន្សំសំចៃនឹងហើយអញ្ចឹងមិនវែងឆ្ងាយអីទៀតទេនឹងទៅចោះជូនជាការដាស់សតិទេមិនបានទៅណែប្រមាថមាក់ងាយអីទេពាក្យមិញហ្នឹងគឺគ្រាន់តែចង់ដាស់សតិដាក់ផ្ញើដល់យុវជនខ្មែរត្រូវភ្ញាក់រលឹករឿងប្រទេសជាតិមានមកពីប្រជាជនមាននៅប្រជាជនមិនមានទេប្រទេសជាតិមានរបៀបម៉េចវានឹងអញ្ចឹងហើយប្រទេសជាតិមានគឺប្រទេសជាតិចេះរកចំណូលឲ្យច្រើនជាងចំណាយហើយមានការសន្សំទុនបំរុងទុកអញ្ចឹងប្រជាពលរដ្ឋដែលមានក៏ប្រជាពលរដ្ឋដែលមានទុនបំរុងទុកដែរឥឡូវដូចប្រទេសយើងទុនបំរុងមួយឆ្នាំមួយឆ្នាំត្រូវតម្លើងច្រើនពាន់លានតាមលំដាប់កាលណាទុនបំរុងកាន់តែច្រើនគេហៅថាប្រទេសយើងងើបផុតពីភាពក្រីក្រអញ្ចឹងយើងដូចគ្នាដែរ
បើទុនបំរុងមេតឆ្នាំ2018ទុនបំរុងមានម្នាក់ $5,000 ដល់ដល់ឆ្នាំ2024ទុនបំរុងនៅសល់ម្នាក់តែ$500មិនមែនហៅថាមានទេក៏កើនបើតាកាលនោះ5000ឥឡូវអត់បំផុតក៏25000ទៅតែចេះយើងចោទថាទេទុនបំរុងឡើងយ៉ាងម៉េចមកពីបញ្ហាសេដ្ឋកិច្ចបញ្ហាសកលថាដោយសារតែប្រុងប្រយ័ត្នកិច្ចការសកលបញ្ហាសេដ្ឋកិច្ចសកលនឹងហើយទើបត្រូវចាំបាច់បំផុតឲ្យមានទុនបំរុងហ្នឹងឯងហើយបើសិនតែយើងឃើញតែជាក់ស្ដែងថាបញ្ហាសង្គមហ្នឹងវាចុះអញ្ចឹងហើយយើងមិនមានទុនបំរុងទៀតវាយ៉ាងម៉េចតើហើយបច្ចុប្បន្នសេដ្ឋកិច្ចរបស់សកលមិនដឹងថ្ងៃណាហើយការព្យាកបោះអ្នកជំនាញវាមិនដូចមាត់ទេការប្រែប្រួលនោះអញ្ចឹងវាមានតែយើងចេះប្រយ័ត្នចេះប្រយ័ត្នខ្លួនឯងនឹងឯងអញ្ចឹងបានបុរាណលោកតាបើក្រឲ្យមានមានសុខចិត្តក្រទៅចុះធម្មតាអញ្ចឹងអត់អីទេតែពេលត្រូវការចាំបាច់ឲ្យមានសម្រាប់ប្រើប្រាស់ហើយបើមិនមានទេក៏ហីតែចុះកុំតែជាពាក់គេតែបើជ្រុលទៅជាពាក់គេហើយកុំឈឺព្រោះបើឈឺហើយអានឹងជាប់កគ្នាហើយជាមិនឲ្យយើងតើគិតមែនតើរឿងឈឺហ្នឹងទៅហាមមិនបានហាមបានទេបើតើកើតមកឲ្យត្រូវតែឈឺនឹងឯងអញ្ចឹងចុងកណ្ដាលខ្ញុំថ្ងៃនេះមិនបានទៅនិយាយពីសួរនិពានអីទេព្រោះនឹកឃើញថាទៅសួរនិពាននៃណាបានបើម្នាក់ម្នាក់នៅតែរវល់ទៅនឹងរឿងបច្ចុប្បន្នហ្នឹងអញ្ចឹងហើយក៏សូមជូនជាយបល់ដល់អស់លោកទៅថាបើដូចតែបោសងប្រសំលោកជាអ្នកបួសលោកមិនបាច់ខ្វល់ខ្វាយអីទេព្រោះលោកមានតែមកខ្លួនតែយើងចាំបាច់មានគ្រួសារមានតម្រូវការច្រើនរយចំពុះច្រើនបែបច្រើនយ៉ាងអញ្ចឹងលៃដូចមិនដាច់ត្រូវចេះរៀបប្រព័ន្ធជីវិតខ្លួនឯងស្រួលហើយគឺកាត់បន្ថយភាពខ្ជះខ្ជាយហើយបង្កើនភាពសន្សំសំចៃឲ្យបានច្រើននឹងឯងបានច្រើនពួកយើងកាលរៀបសំដំបូងអត់ដឹងឃើញច្រើនអត់សូវជាដឹងពីផលវាទេតែបើយើងសាសន្សំបានមួយឆ្នាំឡើងយើងឃើញពីលទ្ធផលនៃការសន្សំមួយឆ្នាំហ្នឹងចាប់ផ្ដើមស្រឡាញ់ការសន្សំហ្នឹងភ្លេចខ្លួនទៅសល់ថវិកាភ្លេចខ្លួនទៅសល់អចលនទ្រព្យភ្លេចខ្លួនទៅកើតជាអ្នកមានរស់មានទ្រព្យជាទុនបំរុងខាងក្រៅនេះឯងមានប៉ុណ្្នឹងចាស់ជូនសម្រាប់កណិយុក្រុមហ៊ុនឬដោយសមាជិកសមាជិកាទាំងអស់ក្រុមហ៊ុននឹងហើយជាចុងក្រោយសូមសិទ្ធិពរជ័យក្នុងឆ្នាំថ្មីសូមឲ្យកិច្ចការប្រាថ្នាយ៉ាងណាបានសម្រេចគ្រប់សារពើទាំងអស់សូមអរគុណទុកសាទុកបកបទៅព្រះអង្គបាន
ប្រទានឱវាទហើយយើងខ្ញុំទាំងអស់គ្នាចំពោះករស័ព្ទនិងសទ្ធាជ្រះថ្លាយ៉ាងក្រៃលែងសូមអនុមោទនា